ជំរាបសួរខ្ញុំបាទឈ្មោះធូនសុភ័ក្ត្រាតែឲ្យក្លឹបបាល់ទាត់ភ្នំពេញក្រោនអាយុក្រោម17ឆ្នាំខ្ញុំមានអារម្មណ៍ថាសប្បាយរីករាយហើយត្រេកអរយ៉ាងខ្លាំងនៅពេលដែលក្លឹបបានដាក់ឈ្មោះចូលលេងក្នុងពាន KMA Cup អូ18អឺចំពោះខ្ញុំគិតថាពួកយើងបានត្រៀមខ្លួនរួចរាល់ចំណុចរាល់ការប្រកួតដែលយើងត្រូវលេងក្នុងពាន រង្វាន់ KMA Cup អឺពួកយើងបានប្រាជ្ញាចិត្តថានឹងខំប្រឹងប្រែងវឹកហាត់និងយក3ពិន្ទុរាល់ក្នុងគ្រប់ការប្រកួតទាំងអស់ក្នុងពាន រង្វាន់ KMA Cupព្រោះពានរង្វាន់នេះសម្រាប់ឲ្យយើងអភិវឌ្ឍខ្លួនឯងដើម្បីសម្រួចខ្លួនឯងទៅថ្ងៃអនាគតខ្ញុំបាទសូមសំណូមពរដល់ពុកម៉ែបងប្អូនជួយចូលរួមទស្សនាដើម្បីលើកស្ទួយវិស័យកីឡានិងអភិវឌ្ឍយុវជនកម្ពុជាអរគុណ